ជម្រាបសួរបងប្អូនបេក្ខជនត្រៀមប្រឡងគ្រូទាំងអស់គ្នាបងប្អូនដែលជាបេក្ខជនត្រៀមប្រឡងគ្រូបឋមថ្ងៃនេះខ្ញុំសូមចែករំលែកជូនបងប្អូនយើងទាំងអស់គ្នាពាក់ព័ន្ធទៅនឹងquiz គណិតវិទ្យានិង quiz វប្បធម៌ទូទៅសម្រាប់ត្រៀមប្រឡងលើកទី1ចំពោះបងប្អូនយើងដែលចង់តេស្តសមត្ថភាពសាឡបងដែលយើងរៀបចំជាទម្រង់អនឡាញដូចបងប្អូនបានឃើញនេះបាទយើងមានជាទម្រង់អនឡាញដើម្បីបងប្អូនយើងអាចចុចយកបាទសាឡបងរៀនធ្វើណាបាទអញ្ចឹងនៅក្នុងទម្រង់នេះគឺទម្រង់គណិតវិទ្យាដែលយើងបែងចែកជាច្រើនទម្រង់ហើយបងប្អូនទាំងអស់គ្នាអាចថិចទៅបាទយើងកណនីបាទនៅសមត្ថកម្មដែលដាក់មកបន្ទាប់មកយើងថិចយកចម្លើយត្រូវណាមួយហើយយើងអាចវាតម្លៃថាយើងខុសឬត្រូវបាទបានព្រមព្រៀងនៅក្នុងទម្រង់បាទតេស្តអនឡាញនេះហើយមួយវិញទៀតបងប្អូនយើងទាំងអស់គ្នាបាទក៏យើងមានជាវីដេអូឲ្យដែរបាទបើសិនករណីយើងមើលទៅពិបាកក្នុងការដោះស្រាយយើងអាចចូលមកមើលវីដេអូបាទយើងអាចចូលមកមើលវីដេអូពន្យល់បាទជាវីដេអូពន្យល់លំអិតជូនបងប្អូនយើងទាំងអស់គ្នាឲ្យចេះកណនាទៅលើលំហាត់ហើយចាំយើងទៅធ្វើ quiz ចឹងណាហើយក្នុងនោះក៏យើងមានចងក្រងជាទម្រង់វីដេអូរាប់រយសំណួរហើយមានលក្ខណៈជាគេហៅថាទម្រង់វីដេអូរហ័សដែលយើងចង់បានមើលនៅក្នុងវីដេអូណាមួយគឺយើងវាយបាទយើងគ្រាន់តែវាយពាក្យថាបាទគុយ CM ចឹងមកបងប្អូនយើងគ្រាន់តែវាយពាក្យគុយ CM ហើយយើងចង់មើលវីដេអូទីប្រមាណយើងចុចលេខប៉ុណ្ណឹងមកហើយយើង enter ទៅវានឹង load វីដេអូហ្នឹងមកឲ្យយើងភ្លាមភ្លាមតែម្ដងបាទអញ្ចឹងបើយើងចង់មើលគុយ CM 1យើងវាយគុយ CM 1វានឹង load វីដេអូគុយ CM 1ឲ្យយើងបើចង់មើលវីដេអូគុយ CM ប្រមាណគឺយើងមើលប៉ុណ្ណឹងបន្ទាប់ពីយើងសិក្សាហ្នឹងហើយយើងអាចមករៀនធ្វើ quiz អញ្ចឹង quiz មានច្រើនបងប្អូននេះ quiz មានច្រើនតាំងពីប្រភេទអង្គត្រាលតាំងពីប្រភេទ limit អីមានទាំងអស់នៅក្នុងហ្នឹង derivative អីគឺមានអញ្ចឹងបងប្អូនយើងអាចរៀនធ្វើពង្រឹងសមត្ថភាពនេះគណិតវិទ្យាដោយឡែកវប្បធម៌ទូទៅវប្បធម៌ទូទៅក៏យើងមានដូចគ្នាបងប្អូនវប្បធម៌ទូទៅយើងមានជា quiz បាទ quiz រៀនធ្វើរហូតដល់បាទជាង20ហើយ25 quiz បាទហើយក្នុងហ្នឹងសុទ្ធតែជាទម្រង់ quiz ល្អល្អបែងចែកជាផ្នែកជាផ្នែកជូនបងប្អូនតែម្ដងឥឡូវខ្ញុំសូមឲ្យបងប្អូនមើលពី quiz ទី1 quiz ទី1យើងនិយាយពាក់ព័ន្ធនឹងពុទ្ធសាសនាបន្ទាប់មកយើងនិយាយពាក់ព័ន្ធនឹងសម្បត្តិបេតិកភណ្ឌនិងការបំបីកំណត់ត្រាបន្តមកទៀតយើងនិយាយអំពីវិជ្ជាជីវៈគ្រូបង្រៀនបាទអំពីយុទ្ធសាស្ត្របញ្ចកោណអំពីអាស៊ានអំពីវប្បធម៌អរិយធម៌ខ្មែរប្រវត្តិសាស្ត្របាទផែនដីបរិស្ថានភូមិសាស្ត្រអីចឹងទៅស៊ីហ្គេមប៉ារ៉ាហ្គេមបាទជំងឺអនាម័យសុខភាពច្បាប់សិទ្ធិណាហើយទិដ្ឋិបុណ្យផ្សេងផ្សេងអំពីព្យាករណ៍80សំណួរបាទការបោះឆ្នោតបាទប្រជិះហ្វូណនដេជោនឹងឲ្យមានកំណែចេញប្រឡងគ្រូអនុរួចហើយនិយាយរួមគឺមានច្រើនបងប្អូនមានច្រើននៅក្នុងនឹងចម្រុះតែចែកជាផ្នែកជាផ្នែកឲ្យបងប្អូនរៀនធ្វើគឺដឹងថាបាទចំទៅនឹងទម្រង់ចេញប្រឡងតែម្ដងហើយលើសពីនឹងទៀតយើងមានជា quiz ឲ្យបងប្អូនរៀនធ្វើចង់ដឹងពិន្ទុជាប់ធ្លាក់អីបានភ្លាមភ្លាមចេះបងប្អូនមើលទម្រង់ហ่ะបាទបន្ទាប់ពីយើងបំពេញឈ្មោះឥឡូវតែយើងបំពេញឈ្មោះបាទខ្ញុំប្រើឧទាហរណ៍ទេបន្ទាប់មកយើងបាទយើងអាចចូលធ្វើឃើញទេបងប្អូនយើងអាចចូលធ្វើអាហ្នឹងយើងប្រឡងជាក់ស្ដែងក៏របៀបអញ្ចឹងដែរគ្រាន់តែថានេះជាទម្រង់អនឡាញអញ្ចឹងមកបាទយើងរៀនធ្វើហើយយើងអាចមើលពិន្ទុជាប់ធ្លាក់របស់យើងបានណាដោយលោកគ្រូកំណត់ក្នុងនេះថាអើយប្រមាណពិន្ទុជាប់អីចឹងទៅថា35ពិន្ទុឡើងបានជាប់តែពិន្ទុពេញមានតែបាទមានតែ40ពិន្ទុអីចឹងទៅតោះនេះបងប្អូនអញ្ចឹងយើងអាចវាស់វែងសមត្ថភាពយើងបានភ្លាមភ្លាមតែម្ដងលើសពីហ្នឹងទៀតបាទយើងមាន free ជូនបងប្អូនយើងនៅកញ្ចប់វីដេអូកញ្ចប់វីដេអូនេះគឺពន្យល់លម្អិតអំពីវិញ្ញាសាដែលមាននៅក្នុង quiz របស់យើងហ្នឹងហើយក៏យើងមាន free ជា PDF ឲ្យទៀតអញ្ចឹងបងប្អូនគ្រាន់ចុច like comment នេះមកយើងបានទទួលជា PDF ជាច្រើនដែលជាទម្រង់វិញ្ញាសាច្រើនណាស់បងប្អូននៅក្នុងហ្នឹងបាទរាប់រយរាប់ពាន់សំណួរឯណោះអញ្ចឹងបងប្អូនទាំងអស់គ្នាបាទបើសិនជាចាប់អារម្មណ៍ចង់បានទម្រង់ quiz ហ្នឹងបាទត្រៀមប្រឡងលើកទី1កណិតនៅវប្បធម៌ទូទៅល្អមែនតើហើយបងប្អូនយកក្នុងឱកាសនេះគឺលោកគ្រូថែមឲ្យកញ្ចប់វីដេអូកញ្ចប់PDF ហ្នឹងគឺឲ្យទាំងអស់បាទហើយតម្លៃវិញគឺធូរថ្លៃមែនតើបងប្អូនបាទធូរថ្លៃមែនតើបាទអើយដែលបងប្អូនស្ដាប់តម្លៃទៅគឺភ្ញាក់ផ្អើលថាមិនសមណាតម្លៃប៉ុណ្ណឹងទេបាទអញ្ចឹងបងប្អូនយើងនាំគ្នាតាក់ទងមកសួរនាំហើយទាញចូលភ្លាមបងប្អូន
អាចធ្វើបានភ្លាមហើយយើងធ្វើរហូតទៅបាទអត់មានការ remove លុបបងប្អូនចេញវិញទេបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍ត្រូវការតទៅមកលោកគ្រូបាទបងប្អូនចង់យកតែកណិតក៏បានឬចង់យកទាំងវត្ថុទូទៅនិងកណិតក៏បានដែរយើងមានទាំងពីរហ្នឹងបាទចាប់អារម្មណ៍ត្រូវការតទៅមកលោកគ្រូឥឡូវនេះបាទសូមអរគុណ